កាក់បាតក្រហមកម្ពុជាដែលមានសម្ដេចកិត្តិព្រឹទ្ធបណ្ឌិតប៊ុននីហ៊ុនសែនជាប្រធានបានប្រកលថវិកាយចំនួន30លានដុល្លារសហរដ្ឋអាមេរិកជូនសាខាកាក់បាតក្រហមកម្ពុជារិទ្ធិនីនិងអង្គការចំនួន126តោនជូនដល់អនុសាខាកាក់បាតក្រហមកម្ពុជាខណ្ឌទាំង14ក្នុងរិទ្ធិនីភ្នំពេញដោយអនុសាខានីមួយៗទទួលបានអង្គការចំនួន9តោន នាថ្ងៃទី13ខែមិថុនាឆ្នាំ2022នៅទីស្នាក់ការកាកបាតក្រសួងកម្ពុជាក្នុងឱកាសនោះលោកជំទាវពុំចាន់ទីនីអគ្គលេខាធិការកាកបាតក្រសួងកម្ពុជាបានពោរពេញនូវប្រសាសន៍របស់សម្តេចឯកតេប្រិតមនិតបូរនីហ៊ុនសែនដែលផ្ដាំផ្ញើសោកតក់និងកោតសរសើរដល់សាខាកាកបាតក្រសួងរិទ្ធិនីភ្នំពេញនិងអនុសាខាកាកបាតក្រសួងខណ្ឌទាំង14ដែលខិតខំប្រឹងប្រែងបំពេញភារកិច្ចដោយដ៏ម្លាភៀម នឹងគណៈនាយកភិបដើម្បីទទួលបានការជឿទុកចិត្តនិងតះទៀងការគ្រប់គ្រងពីសបរជនទាំងផ្លូវចិត្តនិងថាវិការសម្រាប់ប្រតិបត្តិការមនុស្សធម៌ជួយដល់ប្រជាប្រដ្ឋរងគ្រោះនិងងេះរងគ្រោះបំផុតឲ្យទទួលបានភិបកក្តៅនិងរស់នៅដោយសុខដំរូមនីក្នុងសុកសន្តិភាពសេដ្ឋិរភាពនៃការភិវ័នទន្ទឹមនឹងនេះអៃចដំគុងសរិងប្រធានគណៈកម្មាធិការសាខាកក្តៅកក្រហមរិទ្ធនីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចកិត្តិប្រធានបណ្ឌិតបរិនិនហ៊ុនសែន ដែលដឹកនាំកាកបាទក្រហមកម្ពុជាប្រកបដោយគុតិបណ្ឌិតជោគជ័យទុកដាក់តាមដាននិងដងស្ស្រាយព្រៀមៗដល់ទុកលំបានរបស់ប្រជាជនក្នុងនាមសាខារិទ្ធិនីភ្នំពេញនិងអនុសាខាខណ្ឌទាំង14សូមបដិញ្ញាខិតខំស្វែងរកការគ្រប់គ្រងពីសពបរិជនជាពិសេសខិតខំប្រឹងប្រែងរៀនសូត្រពីវីរៈភាពដឹកនាំនិងអនុវត្តតាមអនុសាសន៍របស់សម្តេចគតិព្រឹទ្ធបណ្ឌិតប្រធាន ក្នុងកាលដោះស្រាយបញ្ហាជូនប្រជាប្រិយប្រិទ្ធដើម្បីសម្រេចបានភាពជោគជ័យក្នុងភារកិច្ចមនុស្សធម៌និងជាក្តីសង្ឃឹមរបស់ប្រជាប្រិយប្រដ្ឋរងគ្រោះនិងងេះរងគ្រោះបំផុតក្នុងបូរណភាពដែនដីអរិទ្ធនីភ្នំពេញ